អីអាសេះអាស្អីហ្នឹងដូចអាចគោ ហៅ ទេអាចគោណាផ្សិតតែបង សិតសិតខ្មោចអីចេះអូដូចអានោះឡើង សិតជើងដំរីតើនេះ ជើងនំរៃចេះអញស៊ីអត់ពុលពុលងាប់អស់ហង អត់ទេបងហូបឡើង2ថ្ងៃ3ថ្ងៃនេះ គេស៊ីយ៉ាងណាចុះអាហ្នឹងចុះស៊ីទាំងខ្មៅខ្មៅចេះឯង ចង់អរេបងបើសិនគេធ្វើផ្អែមគេចិត្តចេញអាខ្មៅខ្មៅ អូចុះឯង ថាយើងហូបជាមួយទឹកត្រីកោះកុងយើង ហូបហូបកើតដែរ ដើមឈើ តាមដើមកស៊ូ នេះកុំទៅមក ហូបកើតដែរ កើតហេជាមួយ សាក់ស៊ីប្រហែលមួយចុះអូយអូយកាត់អីថលថលនៅខាងក្នុងហ៎ ដូចស្រាយស្រាយអូ រសជាតិយ៉ាងណាចុះមីជប៊ូ ចា រសជាតិយ៉ាងណា ចាំភ្លក់មួយសិន អត់ភ្លក់មកចុះអូដូចជើងនរៃមានទៀនតើណែ ជើងដំរី ម៉ាច់រសជាតិ នៅចិត្តខ្ចង់ ដូចសាច់ខ្យង ចា ចុះពីមួយក្រោយចិត្តធ្វើអីនោះចុះ ដូច ធ្វើផ្អែម អឺធ្វើផ្អែមកើតទៀត ចា គេធ្វើអីបានខ្លះចុះ អូធ្វើបង្អែ បា មហើយយើងចុចជាមួយទឹកត្រីកោះកុងហើយញ៉ាំក៏បានដែរ ចុះឯងឯងចង់ហងស្គាល់ពីណាអញសួរសិនហងស្គាល់មកពីណា បងខ្ញុំឃើញថៃហូបជាមួយទឹកត្រីកោះកុង អូហងមើលតាមថៃ ចាភាគ ចុះ ច្រើនថៃ ឧទាហរណ៍បើគេស៊ីឲ្យគេមិនលេបគេខ្ជាក់ចោលហងមិនពុលឡាប់អីទេ ទេបងប្អូនស្រុកខ្មែរស្គាល់ច្រើនដូចគ្នាខមមិនណោះ ចុះឯង ចាគាត់ថាអ្នកខ្លះអត់សូវស្គាល់ទេគាត់ថាខាង អ្នកអស់គ្នាមើលសាច់សាច់របស់វានេះអូដូចដូចអីមិនតោះ ដូចទឹកកែវ ដូចអាខោទឹកនោមកូនក្មេងពេលវាត្រូវទឹករីករីកហ៎ មិនទៅដូចទឹកនំកូន អឺ នេះ ទៀងតើ បងអានេះអាចាស់ទេនេះបាទខ្ចីអត់វាណែនណែនល្អនេះ ណាខ្ចីមិនអាខ្ចីមិនអាចាស់មិន នេះខ្ចីយើងពងយើងពងចិត្ត អាខ្ចីមិនអាខ្ចី ចានេះវានៅតឹងល្អឃើញយើងចិត្តស្រួល ហងនោះក៏តស៊ូចិត្តណាធ្វើផ្អែមយ៉ាងណាធ្វើគេយកទៅស្ងោឯង ដាក់ទេដាក់ទៅដាក់គោណា អូធ្វើដូចផ្សិតកែវមែន ចាដូចផ្សិតកែវនេះហូបឆាវឆាវ នេះអូយ អឺ ម៉េចរសជាតិម៉េចមកអាលិតមួយមើល អូអានេះគេតមានទឹកបាននេះបង ទីមួយទេមើលអូគេហត់ទឹកមែនកាលណាហត់ទឹកវិញអត់ស៊ីសាច់ សាច់ក៏ហូបទឹកក៏ហត់ អូញ៉ាំអស់គ្នាជាមួយខ្ញុំភ្លក់ឲ្យមើលណា បងដល់ពេលវាចាស់ហើយដល់ពេលវាចាស់ហើយវាស្មូតទឹក ចុះឯង បើថាវានៅថាវានៅជួយវាញ៉ាញ់ចេះ អស់គ្នាចាំមើលណា ជើងសន្រៃបងប្អូនអើយ មកកាន់ណាបងតិចចាំមើលបងហូបឲ្យមើលអ្នកអស់គ្នានេះខ្ញុំសុំមួយសិននេះ បងប្អូននៅខាង អានេះអ្នកអស់គ្នាចាំមើលខ្ញុំហូបមើល ចាចាដូចកាពេណូកូ គេពេលមកគោខ្វាយអាកំដិនមកចាំមើលខ្ញុំហូបឲ្យមើលអស់គ្នា ខ្ញុំអីបែបខាងនេះ ទឹកចង ដូចខ្យងទេដូចសាច់ខ្យងក្រឹបក្រឹប គេស៊ីដែរនេះហ៎ អរេ ហូបទាំងអស់ណា ហូបបានហូបងាស់បានហេសាមួយយ៉ាងអានសាក់ទេអាលើស្ងាស់វា អាលើអាលើនោះដូចសាច់ខ្យងវិញ ដូចសាច់ខ្យងអាក្បាលរឹងហ៎ ដូចអត់ ដូចចងអ្នកអស់គ្នាវាលៀងរាក់អ៊ីអៀប្រៃប្រៃតិចតិចដូចសាច់ខ្យងអាខ្យងតែពេលយើងស្ងោហ៎អស់គ្នា ចាទេ ហើយវាទៅអត់ឆ្ងាញ់អីទេជឿពួកនេះថាឆ្ងាញ់អ្នកអស់គ្នាពួកនេះក៏ហក់ទេ ទេធ្វើបង្អែមឆ្ងាញ់ចឹងនេះទៀតហ៎ ឆ្ងាញ់ ធ្វើបង្អែម បន្ទោះហ មិនឆ្ងាញ់អឺខ្ញុំនឹមនឹមបងដកមកធ្វើហូបមក ដូចសាច់កែវចាញ់ ចាដូចបេះបាត់ អត់ដូចទេសាច់កែវខ្ទិះខ្ទិះស៊ីមកកាត់ក៏ដាក់មួយម៉ាត់ឲ្យធំមើលឆ្ងាញ់ដាក់ឲ្យច្ណាប់មើល បងប្អូនទាំងអស់គ្នាអើយឮគេថាផ្សិត ដូច ផ្សិត គោគោ ជើងដំរីបងប្អូន ដូចត្បូកគោ ផ្សិតជើងដំរី នេះអានេះរត់ដូចនេះ ផ្សិតជើងដំរីបងប្អូនអើយនេះ ឲ្យយើងហែកសិនហ្នឹង អ្នកខ្លះថាដូចឆ្មោះជ្រូក ទេដូចត្បូកគោហ៎ ដូចឈ្មោះជួបនេះ គូចេញទឹកឲ្យបានទឹកដាក់អញហ៎ អូទឹកអូយ តំណងហ្នឹង អូយ JVP 18បូក ឡើងដូចឡើងណោះ នេះ Telegram នេះលើមក ខំសេរី ទូរស័ព្ទណានេះ JVP 18 ជាមួយខ្ញុំនេះណែបងប្អូនអើយនេះផ្សិតកាពៀវខំកៀវខោ